ស្បែកមានសំណើមកញ្ចក់វិញដុះមកផុយផុយបងវាអត់ល្អទេនិយាយទៅស្បែកខ្ញុំភ្លឺថ្លាមានសំណើមហ្មងហើយបើកញ្ចក់វិញដុះលូតមកនិយាយថាពេញចិត្តខ្លាំងមែនតើសប្បាយចិត្តពេលដែលយើងប្រើផលិតផលត្រូវបងជំរាបសួរបងខ្ញុំឈ្មោះម៉ាសយ៉ាខ្ញុំមានអាយុ25ឆ្នាំហើយរាល់ថ្ងៃខ្ញុំធ្វើការងារសិល្បៈបងមុនស្គាល់ Marine Collagen ខ្ញុំជួបប្រទះបញ្ហាដូចជាស្បែកស្ងួតស្បែកមានសំណើមកញ្ចក់វិញដុះមកផុយផុយបងវាអត់ល្អទេព្រោះដោយសារអីយើងធ្វើការសិល្បៈអញ្ចឹងយើងតែងតែតកញ្ចក់ហើយស្បែករបស់យើងតែងតែនៅក្រោមពន្លឺថ្ងៃអញ្ចឹងហ៎បងបញ្ហាទាំងអស់ហ្នឹងរំខានខ្ញុំរយៈពេល4ឆ្នាំហើយបងខ្ញុំតែងតែពិបាកចិត្តខ្លាំងមែនតើរកអីញ៉ាំគឺវាអត់ត្រូវខ្ញុំស្គាល់ផលិតផល Marine Collagen នេះតាមរយៈ social media បងមុននឹងខ្ញុំសម្រេចចិត្តថាទិញ Marine Collagen មកប្រើហ្នឹងដោយសារតែផលិតផលហ្នឹងគឺមានគេប្រើច្រើនបងហើយផលិតផលមានស្តង់ដារមានរោងចក្រធំៗនៅកម្ពុជាហើយមានក្រសួងគេទទួលស្គាល់អញ្ចឹងណាបងខ្ញុំប្រើផលិតផល Marine Collagen ហ្នឹងអស់មកប្រអប់ឯងបងប៉ុន្តែខ្ញុំទទួលបានប្រសិទ្ធភាពតាំងពីប្រើមួយអាទិត្យដំបូងប្រសិទ្ធភាព Collagen Marine នេះល្អខ្លាំងមែនតើមកបងពេលដែលខ្ញុំប្រើទៅគឺវាជំនួយដល់កញ្ចក់ខ្ញុំស្បែកខ្ញុំនិយាយទៅស្បែកខ្ញុំភ្លឺថ្លាមានសំណើមហ្មងហើយបើកញ្ចក់វិញដុះលូតមកនិយាយថាពេញចិត្តខ្លាំងមែនតើសប្បាយចិត្តពេលដែលយើងប្រើផលិតផលត្រូវបងតែអីដែលពិសេសហ្នឹងខ្ញុំសង្កេតទៀតគឺខ្ញុំកេងលក់ស្រួលមែនតើសម្រាប់រសជាតិវាគឺឈ្ងុយបងឆ្ងាញ់ទៀតហើយអត់សូវផ្អែមទេអីដែលពិសេសខ្ញុំសង្កេតមើលគឺវាអត់ត្អាបផងបងវាថាញ៉ាំស្រួលខ្លាំងមែនតើហ្មង Marine Collagen អត់មានផលប៉ះពាល់អីទេបងព្រោះដោយសារវាអត់មានជាតិរក្សាទុកវាជួយជំនួយដល់កោសិកាយើងថែមទៀតបងខ្ញុំនឹងណែនាំបងណែនាំឲ្យមិត្តភ័ក្ដិខ្ញុំដែលគាត់ថតសិល្បៈអីមួយខ្ញុំអញ្ចឹងឲ្យគាត់បានប្រើព្រោះដោយសារអីខ្ញុំជឿថាពួកគាត់នឹងមានបញ្ហាដូចខ្ញុំដែរអញ្ចឹងហ៎បងមួយវិញទៀតខ្ញុំណែនាំទៅកាន់គ្រួសារខ្ញុំដែរដោយសារតាមម៉ាក់ប៉ាខ្ញុំគាត់អាសាឈឺសន្លាក់អញ្ចឹង Marine Collagen នេះវាជួយដល់សន្លាក់ដៃសន្លាក់ជើងដែរបងសម្រាប់ Marine Collagen ហ្នឹងខ្ញុំដឹងតែបន្តប្រើឲ្យបងរបស់ល្អអ្នកអ្នកចង់ប្រើបងអើយ ព្រោះវាល្អខ្លាំងមែនតើហ្មងជាចុងក្រោយខ្ញុំសូមអរគុណដល់ Marine Collagen មែនតើដែលធ្វើឲ្យស្បែករបស់ខ្ញុំភ្លឺថ្លាហើយកញ្ចក់ខ្ញុំស្អាតបងខ្ញុំពិតជាស្រឡាញ់ខ្លាំងមែនតើហ្មងចង់បានសម្រស់ក្មេងជាងវ័យត្រូវញ៉ាំ Collagen សកាត្រីសមុទ្រទឹកជ្រៅ។